អដែងណាគេថាគ្រឿងសមុទ្រនៅស្រុកចិនថោកវាមិនថោកទាំងអស់ទេខ្លះតម្លៃវាដូចខ្មែរយើងខ្លះទៀតតម្លៃលើសពីខ្មែរយើងដែលយើងអាចទទួលយកបានហ្មងបើសិនជាទិញហើយអត់សួរតម្លៃគេមុនណាឬក្នុងវីដេអូនេះពួកខ្ញុំបន្ទាប់ពីចេញពីសួនកំសាន្តហើយក៏មករកញ៉ាំគ្រឿងសមុទ្រដោយសារគ្រឿងសមុទ្រនៅតំបន់នេះគឺវាស្រស់ស្រស់និយាយពីស្រស់មែនតែតម្លៃក៏មិនណយដែរណាមកពេលរបស់ពួកខ្ញុំញ៉ាំនេះអស់ចង់1000ជាងអានេះអត់ទាន់គិតរឿងចំអិនទេដោយសារនៅកន្លែងហ្នឹងគឺយើងដើរទិញតាមតូបគេនៅក្រៅអញ្ចឹងដូចអាពូនឹងពងជោគគ្រឿងសមុទ្រឲ្យពួកខ្ញុំហ្នឹងណាពេលដែលយើងទិញហើយបានយើងត្រូវដើររកហាងដើម្បីយកឲ្យគេចំអិនអញ្ចឹងថ្លៃដែលគេចំអិនគឺថ្លៃផ្សេងទៀតហើយទាំងអស់ហ្នឹងគឺជាគ្រឿងសមុទ្រដែលពួកខ្ញុំបានទិញដើម្បីយកឲ្យគេចំអិនហ្នឹងតែមានគ្រឿងសមុទ្រមួយមុខដែលពួកខ្ញុំមិនអាចទទួលយកបានពេលគិតលុយហើយខ្ញុំដកឲ្យពួកវាយកទៅវិញគ្រឿងសមុទ្រនៅមុខនោះមិនមែនក្តាមយក្សមិនមែនប៉ាហ៊ឺមិនមែនអីទេអ្នកនេះដឹងអីគេគឺបកងប៉ាពេលដែលគិតលុយឲ្យអស់គឺឃើញឡើង1000ជាងដុល្លារអញ្ចឹងណាព្រោះដោយសារពេលពួកខ្ញុំទិញហ្នឹងគឺពួកខ្ញុំបានមើលតម្លៃតែអាអីវ៉ាន់ណាមុខតំណែងណាដែលយើងគិតថាថ្លៃដូចក្តាមយក្សក្តាមអីយើងសួរតម្លៃ1គីឡូប៉ុន្មានអីប៉ុន្មានហើយសើធ្លាប់ញ៉ាំអញ្ចឹងគឺដឹងតម្លៃហើយអញ្ចឹងណាថាអូវាស្រៀងស្រៀងខ្វះលើកខ្វះហើយអញ្ចឹងយើងក៏អត់ខ្វល់តែអ្វីដែលថ្លៃមិនអាចទទួលយកបានគឺបកងប៉ាក់ដែលពួកខ្ញុំបានសួរតម្លៃបានមើលដល់ពេលគិតលុយម៉ែបកងប៉ាក់ហ្នឹងចែកជាក្បាលមួយបកងឯណាចង់20ដុល្លារបាទនេះកាត់ចូលមកដល់ហាងដែលយើងត្រូវយកមកហូបនឹងឲ្យគេធ្វើអានេះទស្សនភាពនៅក្នុងហាងហ្នឹងហាងគេស្អាតតំបន់ហ្នឹងគឺគេធ្វើអញ្ចឹងទិញមកហូបគ្រឿងសមុទ្រស្រស់ពីក្រោមទៅឡើងមកហាងឲ្យគេធ្វើនេះគេពងកត់ថាមកហូបណាមុខតំណែងណាយើងធ្វើបែបអីបែបអីចឹងហើយគេជួយណែនាំយើងទៅហើយអានេះមកហូបក្បាលមកដល់ហើយបើនិយាយពីរសជាតិគឺគ្រឿងសមុទ្រហ្នឹងវាពិតជាស្រស់វាពិតជាឆ្ងាញ់មែនហើយយើងយកឲ្យហាងនៅលើហ្នឹងធ្វើទៀតគេមានបទពិសោធន៍ធ្វើអាក្រហ្នឹងទៀតគឺយើងទទួលយកបានហ្មងរសជាតិឆ្ងាញ់តែអ្វីដែលពួកខ្ញុំនេះសាមីហើយសាមីហើយមួយក្បាល20ដុល្លារហ្នឹងយើងធ្លាប់ហូបនៅខ្មែរយើងដឹងហើយបកងប៉ាក់ហ្នឹងមានតែថ្លៃអីអានៅនោះប្រហែលជាអាហ្នឹងវាជារបស់កម្រអីចឹងថ្លៃហ្មងសំតែក្តាមក្តាមយក្សថ្លៃចុងក្រោយម៉ែឲ្យមានណាបកងប៉ាក់ហ្នឹងថ្លៃក្បាលគិតជាក្បាលណាមួយ20ដុល្លារចុងក្រោយពួកខ្ញុំយកតែ3ក្បាលទេ។